ជាងបួនគង់តែមានផ្លត់អ្នកប្រាជ្ញចេះស្ទាត់គង់តែមានភ្លេចទេឯងស្មានតែខ្លួនឯងជាទេវតាឯងមានអ្នកណាកើតមកអាចយកឈ្នះមនុស្សស្ពន់ទឹក18បាននោះបើនិយាយរួមហើយតែបងប្អូនយើងមានចិត្តតែមួយម្ដងស្ទើរពីដងស្ទាត់លើកទី3ច្បាស់ជាអាចឆ្លងផុតហើយលើកក្រោយច្បាស់ជាបានជោគជ័យបើឈ្នះយើងនាំឯងចុះពីលើភ្នំប្រសើរទេបានហើយបេខិនដោយពាក្យថាក្នុងលោកគ្មានអីពិបាកហើយតែយើងមានចិត្តខំហាត់មើលរយៈពេលទាំងច្បាស់ជាបានសម្រេចជាមិនខានទេមួយរយៈពេលមួយឆ្នាំឬក៏2ឆ្នាំឬក៏10ឆ្នាំឬក៏20ឆ្នាំសូម្បីតែពួកឯងក៏ខ្ញុំបាយមិនឈ្នះផងចុះទៅរំមនុស្សស្ពន់ទាំង18ពិតប្រកបខ្ញុំអស់សង្ឃឹមហើយរបស់យ៉ាងម៉េចដែរកូនប្រុសទ្រុក5ហាត់របស់មិនចេះនឹងធានាភាពកូនប្រុសផងដែរខ្ញុំមិនស័ក្តិសមជាកូនប្រុសខ្ញុំមិនស័ក្តិសមជាសាសោលេងរត់តែមិនស័ក្តិសមកូនប្រុសពួកខ្ញុំទៀតរបស់វូក៏មិនចឹងអីពួកយើងគ្មានន័យអ៊ីចឹងទេខ្ញុំមិនចង់ស្ដាប់ទេខ្ញុំមិនចង់ស្ដាប់ទេខ្ញុំមិនចង់ស្ដាប់ទេឲ្យខ្ញុំសោកស្ងៀមបន្តិចផងខ្ញុំមិនអាចរងចាំទៀតទេទោះបីខ្ញុំគ្មានបានការយ៉ាងណាក៏ខ្ញុំត្រូវតែចាក់ចេញដែរខ្ញុំត្រូវតែចាក់ចេញយើងអាចជួបគ្នាពេលឆាប់ៗនេះពុកត្រូវតែរងចាំខ្ញុំពុកដាច់ខាត់ត្រូវតែរងចាំខ្ញុំសម្មាសម្ពុទ្ធោវៃខិនចាំបាច់ធ្វើអីលោកគ្រូវៃខិនមកក៏ឯងនឹងមិនព្រមភ្ញាក់ខ្លួនទៀតធ្វើឲ្យខ្លួនឈឺដល់ថ្នាក់ដែលមិនអាចនឹងសង្គ្រោះបានថ្ងៃនេះបើឯងទៅបាត់ថ្ងៃក្រោយមិនអាចងើបមុខបានទេលោកគ្រូសំវរកណាសំវរច្រើនដងហើយកណាបាយមិនឈ្នះមនុស្សស្ពន់ទាំង18ទេកណាអស់លទ្ធភាពហើយកណាអស់កម្លាំងហើយកណាដឹងថាដល់ចុងក្រោយកណាមិនអាចឈានជើងចេញពីអារម្មណ៍សៅលេងដែលត្រឹមត្រូវច្បាស់នោះប៉ុន្តែកណាមិនអាចចាំបានទេទោះបីកណារងចាំបានក៏ពួកកណាមិនអាចរងចាំបានដែរបើព្រោះតែកិត្តិយសកណាម្នាក់គត់ដោយមិនរវល់ពួកកណាទេគឺជាគុណអកតញ្ញូសំទោសផងបេខិនចិត្តគំនិតរបស់ឯងលោកគ្រូដឹងច្បាស់ប៉ុន្តែនគរមានច្បាប់ព្រះមានវិន័យគ្រូជាចៅអធិការរឹតតែមិនលំអៀងលើកលែងបែបនេះទេលោកគ្រូកណាមិនវល់លោកគ្រូធ្វើខុសវិន័យ100ឆ្នាំហើយមែនទេចាត់ទុកថាលោកគ្រូមិនឃើញកណាសូមលោកគ្រូទុកផ្លូវមួយឲ្យកណារូបផងបេខិនឯងមានដឹងទេមនុស្សក្នុងវត្តសាគិញឈឺឆ្អាលនឹងឯងគ្រប់គ្នាដោយពាក្យថាដើរខុសមួយចំហៀតគឺវាខុសទាំងអស់ឯងត្រូវតាំងស្មារតីឡើងកុំឲ្យព្រោះតែគំនិតខុសម្ដងបន្តិចដោយនាំខ្លួនដើរទៅកាត់ផ្លូវដែលមិនអាចត្រឡប់ក្រោយវៃខិនគិតឲ្យច្បាស់ណោសំដីគ្រូបញ្ចប់ត្រឹមនឹងសម្មាសម្ពុទ្ធោអូវៃខិនឯងចាប់ជាមនុស្សគ្មានបានការឯងធ្វើអ្វីក៏បរាជ័យដែរឯងមិនដែលធ្វើអ្វីមួយដែលគេមិនជួយសោះ
ពិតណាស់ខ្ញុំមិនដែលធ្វើអ្វីមួយដែលអាចទប់ទល់បានដោយពិតប្រាកដទេហេតុអីហេតុអីក៏អញ្ចឹងហេតុអីខ្ញុំជាមនុស្សអញ្ចឹងហេតុអីក៏ព្រមលិខិតធ្វើអញ្ចឹងចំពោះខ្ញុំហេតុអីតាមពិតខ្ញុំធ្វើអ្វីខុសខ្ញុំពិតជាត្រូវបោះបង់មែនទេឬមួយខ្ញុំគ្មានមធ្យោបាយចាក់ចេញពីទីនេះទេហេតុអីមិនអាចជ្រើសរើសបានហេតុអីគ្មានផ្លូវទេវិញគិតយើងជាបងប្អូនគ្នាយើងច្បាស់ជាមានមធ្យោបាយជួយឯងវិញគិតវិញគិតវិញគិតក៏មិនសោះណាបើឯងលូនចេញទៅថ្ងៃក្រោយឲ្យច្បាស់ជាងើបមករួចទេមិនបានទេមិនបានទេមិនបានទេវៃគីនខ្ញុំមិនចង់ចូលឲ្យកូនចេញពីវត្តសើនេះតែស្រុកច្បាប់ខ្ញុំមិនចង់ដាក់ដាក់មិនចង់ឲ្យកូនខ្ញុំមិនចង់ដាក់ដាក់ឆ្កែនោះទេវៃគីនឆាប់ចេញមកឆាប់ចេញមកវិញមកណាមកទៅចាប់ចេញមកហើយក្តាមទៅក្តាមទៅទេក្តាមទៅទេអូយវៃគិនលូតតាប្រឡោះឆ្កែហើយស្មានមិនដល់ថាវៃគិនមិនព្រមភ្ញាក់រលឹកសោះណវូវៃគិនអប់រំមិនស្ដាប់វាមិនគិតថាទៅបាត់នឹងមានលទ្ធផលចុងក្រោយយ៉ាងម៉េចទេលោកគ្រូគ្រូពូទាំងអស់វៃគិនដែលសារនឹកអ្នកមានគុណពេកបានចេញបណ្ដាទៅជាអញ្ចឹងសូមអព្យាស្រ័យលោកគ្រូទោះបីយ៉ាងណាក៏យល់ដល់វាមានចិត្តកតញ្ញូដែរវិន័យជាមិនផុតពីមនោសញ្ចេតនាទេមិនបានវិន័យវត្តតឹងរឹងមិនសមថាឲ្យវាធ្វើតែផ្ដាស់បើឲ្យវាចាកចេញពីវត្តដោយបែបនេះបើកើតមានបញ្ហាអញ្ចឹងវិន័យវត្តច្បាស់ជាគ្មានតម្លៃតើឲ្យអាត្មាដោះស្រាយជាមួយសិស្សដតីយ៉ាងម៉េចទៅឥឡូវសំខាន់គឺត្រូវចាត់គ្នាឲ្យតាមវិខិនមកវិញរឿងដតីចាប់និយាយនៅពេលក្រោយណោះសាមទឹកកណាឯងនាំសាមជីសាមកាយចុះពីភ្នំទោះយ៉ាងណាក៏ត្រូវតែនាំវិខិនមកវិញដែររងចាំបញ្ជាណោះកណាមើលគេទៅមិនឆ្ងាយទេចៃភ្លើងគ្នារត់ទៅកណាចៃភ្លើងនេះបុយគីនបុយគីនកណាបុយគីនណាបុយគីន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 ណាបុយគីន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 